Te strajva. ពេលព្រឹកព្រលឹមអញ្ចឹងទេសភាពស្អាតStreva. Thank you.
ស្រីបាទទឹកស្រែផ្លូវមកស្រែខ្ញុំហ្នឹងគឺដើរតាមស្រែគេទៅបាទស្រែខ្ញុំនៅក្នុងសុំផ្លូវគេដើរបាទដល់ហើយបាទដល់តោមដល់កញ្ចាស់ហើយសួស្តីបាទជិះម៉ូតូបាទជិះម៉ូតូបើជិះលឿនមិនបានប្រហែលនាទីទេតើខ្ញុំតើដាក់កង់សំលេងគ្រូងឆ្អឹងបាយបាយបាទ